ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនេះខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាកាន់តែធ្ងន់ក៏ហើយបងប្អូនធរប៉ែនចម្រុងនៅតែបន្តបង្ហោះសារផ្ដាំផ្ញើទៅលោកប៉ែនចម្រុងដូចនេះថាចាសចាសការពីពេលថ្មីថ្មីនេះម្ចាស់គណៈនៃ ក្មេនទៀតទេពាក្យថាបងប្អូនគ្រប់យ៉ាងគ្រាន់ជាអតីតឆ្អែតខ្លាំងពាក់ព័ន្ធនឹងបញ្ហាមួយនេះធ្វើឲ្យមហាជនមានការសង្ស័យយ៉ាងខ្លាំងថាតើអ្នកទាំងពីរអ្នកនេះមានបញ្ហាអ្វីនឹងគ្នាបានជានារីស្រស់ស្អាតម្នាក់នេះដាក់ចិត្តបង្ហោះសារជាច្រើនលើបណ្ដាញសង្គមបែបនេះបើយោងតាមគណនី ខ្ញុំមិនល្អគ្រប់គ្រាន់នឹងបន្តមិត្តភាពនឹងបានទេយកល្អយកត្រូវទៅចោះខ្ញុំឲ្យខ្ញុំអក្រក់យូរណាស់មកហើយចាំទុកថាកន្លងមកស្គាល់គ្នាដើម្បីលៀងកម្មចោះពីពេលនេះទៅរស់នៅជីវិតរៀងៗខ្លួនជម្រាបលាម្ចាស់កម្ពីឈឺចាប់ខ្លាំងតែក៏ជាមេរៀនខ្ញុំបាត់បង់មនុស្សដែលគេរាប់ដើម្បីប្រយោជន៍ មនុស្សល្អខ្លែងខ្លាយតែគេបាត់បង់មនុស្សដែលរាប់គេអស់ពីចិត្តនិងលះបង់គ្រប់យ៉ាងដើម្បីឲ្យគេល្អដើម្បីឲ្យគេសុខម្ចាស់កណនីវិស្បករូបនេះបន្តទៀតថាចង់និយាយអីនិយាយទៅតែនិយាយការពិតភ្ជាប់ភ័ស្តុតាងផងមួយទៀតបើយកល្អនិយាយពីខ្លួនឯងឲ្យគេស្ដាប់សិនទៅមុននឹងនិយាយពីអ្នកដទី ពេលនេះអ្នកអាចបំភ្លៃយកល្អបានតែពេលវេលាមិនអាចលាក់បានយូរទេអាចកំបាំងគ្មានទេលើលោកនេះកាលមុនខ្ញុំក៏ធ្លាប់ជឿអ្នកມັນជឿអ្នកមកដាស់តឿនដែរតែពេលនេះខ្ញុំយល់ហើយហើយថ្ងៃក្រោយទៅអ្នកដែលកាន់ជើងអ្នកនៅពេលនេះគង់នឹងភ្ញាក់ខ្លួនដូចខ្ញុំពេលនេះអញ្ចឹង មានអីនិយាយមកខ្ញុំផ្ទាល់កុំនិយាយទៅអ្នកណាដែលមិនពាក់ព័ន្ធក្នុងបញ្ហាទោះគាត់ក្នុងនាមជាអីក៏ដោយកុំផ្ដាំផ្ញើច្រើនពេកមានអីមកនិយាយផ្ទាល់លេខទូរស័ព្ទមានតេឡេក្រាមមានធ្លាប់តាក់ទងទៅមកមុនបញ្ចេញសាធារណៈក៏បានឆាតរំលឹកជាច្រើនដងហើយ តែម្នាក់ម្នាក់មិនខ្វល់ពីដំណោះស្រាយឬប្រឈមមុខបញ្ហារាប់សັບខែថ្មីថ្មីក៏ព្យាយាមតាក់ទងពេលបញ្ហារញច្រានអោយអស់ប្រយោជន៍ធាក់ចោលទុកឯងដូចសម្រាមមនុស្សណាក៏មានព្រំដែនដែរការអត់ធ្មត់មានកំណត់តែដល់ក៏ហើយទៅជាស្អីក៏ទៅ ម្ចាស់កណនីវិស្បកបានបន្ថែមទៀតថាជំនាញសម្ដែងទុកសម្ដែងជាតួឯកនៅក្នុងរឿងកុនរឿងល្ខោនតោនេះជីវិតពិតកុំសម្ដែងច្រើនពេកពីមុនមើលមិនដឹងមិនអីទេតែពេលនេះដឹងហើយនៅប្រឹងដល់ណាទៀតលោកប៉ែនចម្រុងឃើញខ្ញុំផុសសូមមេត្តាតេតងមកផងហៅខ្ញុំមកពីបន្ទាយមានជ័យ 4 ថ្ងៃហើយមកដល់ឆាតមើលហើយក៏មិនតបខលក៏មិនលើកមកប្រជុំមុខគ្នាផ្ទាល់មិនត្រូវផ្ញើពាក្យតាមអ្នកណាផ្សេងគ្រប់ឆាតណាដែលថាបានឆាតណាត់ផោះតាងនៅណាហៅមកពីបន្ទាយមានជ័យមកដល់កិច្ចមិនជួបតាក់តងមិនបាននិយាយខុសពីការពិត ហ៊ានស្បត់ទេដែលរោគអ្នកនេះអ្នកនោះជួយបកស្រាយប្រាប់គេអស់សេចក្ដីនៅមិនហ៊ានតតាំងសាធារណៈទេខ្លាចគេដឹងប្រឈមមុខក៏អត់បានតែផ្ដាំផ្ញើផ្ដាំផ្ញើពីក្រោយខ្នងម្ដងនេះខ្ញុំមិនទ្រាំឲ្យអ្នកឯងបំពល់ក្បាលខ្ញុំតាមចិត្តទៀតទេប៉ែនចម្រុងចា៎ ចា៎ហើយអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន
nâng còm trớ nâu chân này là bọn hình nhóm chỉ riêng rồi hột mọc. Chá hai xa mong bồn complex chùa chạy subscribe những rụp bằng đăng mà nẹ mùi phóng đâm bay tự tụ bàn là bỏ miền thamay thamay chị bằng tỏ tiệt. Chá xôm ọc cốn xôm chùm rịp liền.